លោកគ្រូអ្នកគ្រូនៅតាមបណ្ដាសាលាវិទ្យាល័យមួយចំនួននៅក្នុងខេត្តកណ្ដាលបានស្ម័គ្រចិត្តបង្កើនម៉ោងបង្រៀនរបស់ខ្លួនដើម្បីបំពេញនិងពង្រឹងសមត្ថភាពរបស់សិស្សនៅថ្នាក់ទី12ដើម្បីត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅថ្ងៃទី27ខែធ្នូឆ្នាំ2021នេះអ្នកគ្រូលោកគ្រូនៅវិទ្យាល័យហ៊ុនសែនតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលក៏ដូចជាគ្រូបង្រៀននៅវិទ្យាល័យផ្សេងៗទៀតនៅក្នុងខេត្តកណ្ដាលបានឲ្យដឹងថានៅក្នុងកំឡុងថ្ងៃប្រឡងបាក់ឌុបចិត្តឈានចូលមកដល់នេះបណ្ដាគ្រូតាមមុខវិជ្ជាដែលត្រូវប្រឡងបានបង្កើនម៉ោងបង្រៀនបំពេញសម្រាប់សិស្សថ្នាក់ទី12បន្ថែមទៅតាមការណែនាំរបស់ប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងតាមការណែនាំរបស់ក្រសួងអប់រំយុវជននិងកីឡាគណៈដែលការបង្រៀននិងការរៀននៅក្នុងឆ្នាំនេះគឺជួបការរំខានច្រើនដោយសារតែវិបត្តិ COVID-19 ឯកឧត្តមរស់សុវិជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានថ្លែងថាការប្រឡងបាក់ឌុបឆ្នាំ2021នេះនឹងត្រូវរៀបចំតាមទម្រង់ដូចឆ្នាំមុនៗនិងត្រូវបន្តអនុវត្តតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានស្របនឹងវិធានការសុវត្ថិភាពសុខភាពញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃថ្នាំលាបគុណភាពល្អបំផុតអុយ90ដល់ពណ៌ភ្លឺស្អាតដូចចិនរីងរបស់ cosmiclubricant បច្ចេកវិទ្យាជប៉ុន